នេះបងប្អូននេះអានេះគឺមិនមែនប្រទាលមហាចពូទេគឺឥសីក្រុងឆេះហើយមិនបានគេហៅក្រុងឆេះព្រោះមើលវាក្រហមដូចឆេះចឹងនេះអានេះពូខ្ញុំបាននេះគឺមិនមែនផ្ទះម៉ែទេគឺយកពីខាងភូមិសណាញ់បាទភូមិសណាញ់ខាងខាងលិចភ្នំសពៅដែលគេល្បីថាមានដើមដូងដើមស្លាស្អាតទៅថតព្រាតនោះភ្នំសពៅបាត់ដំបងនោះហើយដីហ្នឹងនិយាយទៅខ្ញុំដើរចការដូងខ្ទិះគេហ្នឹងទៅលេងហ្នឹងគឺថាការដូងខ្ទិះហើយនៅដីមកគុំហ្នឹងជីកបានកាលនោះដូចថតប្រហោះដែរដល់ពេលសួរថាម៉េចបានតំណឹងមានប្រទាលព្រោះសេចការដូងហ្នឹងថាអង្កលគាត់ទិញសួរម្ចាស់ដីបច្ចុប្បន្នណាណាកាលគាត់ទិញពីម្ចាស់ដើមហ្នឹងគឺម្ចាស់ដើមជាគ្រូគ្រូបុរាណអញ្ចឹងទៅគាត់លក់ឲ្យគាត់ទៅហើយស្លាប់បាត់ហើយយូរឆ្នាំហើយហើយខ្ញុំក៏បានសួរគ្រូប្រុសស្រីដែរនៅភ្នំសពៅបាទហើយអញ្ចឹងក៏សុំគាត់ពី3មើមកខ្ញុំដូចកាលទៅថតប្រហោះដែរនេះមើវាក្រហមនេះហើយផ្កាពណ៌សផ្កាវាដូចមាន3តបក4តបកទេនេះបងប្អូននេះនេះដៃប្រឡាក់ដីដកស្មៅនេះហើយខ្ញុំភ្លក់មើលហើយកាលភ្លក់ភ្លក់ផ្ទះម៉ែហើយខ្ញុំមានបង្ហោះ Facebook នេះទៀតគាត់ខ្ញុំបង្ហោះតិចទៅវាអូសអត់សូវឃើញណាមើមក្រហមឆ្អៅហើយដូចខ្ទឹមក្រហមយ៉ាងមើមនេះតែមិនទូចទេមើមធំប្រប៉ុនមេដៃហើយស្លឹកវាដូចស្លឹកដូងអញ្ចឹងហើយដល់ទៅពេលយើងភ្លក់មើលទៅដល់កពិបាកលេបណាស់ហើយបងប្អូនអាចស្រាវជ្រាវមើលទៅតាម YouTube អីថាគេធ្វើអសត់បុរាណអីហ្នឹងណាហើយចាំមើលខ្ញុំមើលទៅរកសភៅអសត់បុរាណខ្មែររុក្ខជាតិបុរាណរុក្ខជាតិប្រទាលបុរាណខ្មែរហ្នឹងមកបានចាំមុំចូលបង្ហាញឲ្យច្បាស់លាស់ថាប្រទាលឥសីក្រុងឆេះហ្នឹងគឺវាបែបណាព្រោះសភៅហ្នឹងគឺសភៅដូចជាសភៅថ្នាក់ជាតិដែរណាហ្នឹងណាអញ្ចឹងអានេះគឺមិនមែនមហាចពូទេគឺមហាចពូផ្សេងបាទមហាចពូផ្សេងឥសីក្រុងឆេះហើយហេតុដល់ក្រុងឆេះក្រហមណាស់មើលវាក្រហមឆ្អៅបដ ாய் ឆ្អៅដូចផ្លែផ្កាពណ៌សវាអត់កោដើមទេអត់កោដើមទេអត់ងាប់ដើមខែប្រាំងទេខែប្រាំងគឺដុះធម្មតាប៉ុន្តែខែធ្លាក់ភ្លៀងវាចេញផ្កាតងវាបើសិនជាល្អស្លឹកវាវែងកន្លះម៉ែត្រតែរៀងបាក់បាក់ចានេះខ្យងស៊ីខ្យងស៊ីរិចអស់លីងហើយបាក់លេបណាប្រហេតបហាតប្រហេតផាតប្របាលេហើយពេលដែលទៅពៀមកមាត់ទៅខ្ជាក់ចេញមកក្រហមក្រហមឡើងដូចឈាមហ្មងអញ្ចឹងមកគេហៅអីសីក្រុងឆេះនោះបាទអរគុណច្រើននេះវាដាក់នៅលបើកភ្លៀងច្រោះដាំទៅវិញអរគុណ ប្រទាលនេះគឺឈ្មោះថាប្រទាលឥសីក្រុងឆេះ។